ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអាយុច្រើនដែរហើយតែតារាចម្រៀងសកុននិសានៅតែស្អាតឡើងខ្ញុំពេលតែងខ្លួនបែបនេះទៅចូលរួមពិធីមង្គលការរបស់តារាសម្ដែងទាំងរដ្ឋាចាប់ពីណាក្រោយមានការភ្ជាប់ពាក្យអស់រយៈពេល5ឆ្នាំកន្លងមកនេះឃើញថាទីបំផុតតារាសម្ដែងស្រីដ៏ល្បីឈ្មោះទឹមរដ្ឋាបានចូលរោងការជាមួយនឹងគូដណ្ដឹងរបស់ខ្លួនដែលជាកូនកាត់អាមេរិកនៅថ្ងៃទី26ខែមីនាឆ្នាំ2022នេះហើយយ៉ាងណាមិញនៅក្នុងកម្មវិធីមង្គលការរបស់តារាសម្ដែងទឹមរដ្ឋាឃើញថាមានការចូលរួមពីសំណាក់អ្នកសិល្បៈខ្មែរជាច្រើនផងដែរក្រៅពីអ្នកសិល្បៈក៏មានការចូលរួមជាច្រើនពីសំណាក់បងប្អូនទាំងសងខាងដូចគ្នាដោយឡែកអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺគេបានឃើញតារាចម្រៀងស្រីអ្នកនាងសកុននិសាក៏លេចវត្តមាននៅក្នុងកម្មវិធីមង្គលការរបស់តារាសម្ដែងទឹមរដ្ឋាដែរអ្នកនាងសកុននិសាបានតែងខ្លួនឡើងស្អាតប្លែកមើលមិនចង់ស្គាល់ឡើយនៅក្នុងកម្មវិធីមង្គលការរបស់តារាសម្ដែងទឹមរដ្ឋាកាលពីព្រឹកមិញនេះរហូតធ្វើឲ្យแฟนๆលន់មាត់សរសើរគ្រប់គ្នាផងដែរចាឲ្យអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាឲ្យសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបគណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា